ទីរកបើដល់ម្ដាយមួយថ្ងៃមិនជុះម្ដងហឺព្រឹកមិញម៉ាក់អូនរក្សាអញ្ជើញមករកក្នុងបំណងចាក់វ៉ាក់សាំងឲ្យអូននៅអាយុ2ខែកន្លះនិងមានចម្ងល់ចង់ឲ្យដុកទ័រកុមារជួយណែនាំទាក់ទងនឹងការជួសរបស់កូនម៉ាក់ឆ្ងល់ហើយបារម្ភមែនទែនព្រោះថារក្សា3ថ្ងៃទៅជួសម្ដងហើយពេលជួសមកខាប់ខាប់ស្អិតស្អិតប៉ែប៉ែណាខែងលោកកូនឈឺអីឬក៏ក្តៀនទេដឹងអញ្ចឹងម៉ាក់អត់ចាំយូរឯងម៉ាក់អញ្ជើញមករកតែម្ដងមកមកស្ដាប់លោកគ្រូតិចមើលថាតើកូនមកដល់ម្ដាយមិនបានក្រជួសអញ្ចឹង 10ថ្ងៃក៏ដោយហ្នឹងហើយ10ថ្ងៃក៏ដោយប៉ុន្តែបើមុំទៅដល់ម្ដាយ3ថ្ងៃជុំម្ដងតែជុំមកឡើងរឹងជុំដុកហ្មងផេះកពូតហូរឈាមចង់តែ3ថ្ងៃគេរត់អត់ធម្មតាណាហ្នឹងហើយហ្នឹងហើយអញ្ចឹងដូចអូនចឹងឧទាហរណ៍ថា3ថ្ងៃជុំម្ដងតែជុំណាស្អិតស្អិតទេអត់មានក្តៀនអត់មានអីទេមកបានឡើងគីឡូអត់មានក្អួតអត់មានអីធម្មតា អញ្ចឹងអើយគាត់ក្តៀនអីអញ្ចឹងអត់មានអាចមកពីម៉ាក់ញ៉ាំកាហ្វេញ៉ាំអីទេលោកគ្រូ អូញ៉ាំខ្លះទៅអត់ញ៉ាំសោះទេហ្នឹងហើយតែញ៉ាំរបស់ល្អល្អណា ចា ហើយខ្ញុំថាអត់ក្តៀន3ថ្ងៃហ្នឹង ចា មិនមែនមកក្តៀនមកអត់ទៅជុះ ចា បើបើអស់អស់ពេកស៊ូសារធាតុចិញ្ចឹមនឹងអស់អស់ទៅហ្នឹងអត់អីជុះណាមានក្តៀនមកវិញដែរណាគេគាត់មិនគ្មានអីអត់ខ្ញុំអេ តើតើបានជួបគ្រូពេទ្យហើយផ្ទាល់អញ្ចឹងទើបអាចស្រាយចម្ងល់ពីក្នុងចិត្តម៉ាក់បានជ្រះស្រឡះបានម៉ាក់អស់បារម្ភអីមកមកមើលអូនរក្សាវិញរក្សាបាន2ខែកន្លះហើយណាថ្ងៃនេះហើយថ្ងៃនេះអូនត្រូវទទួលវ៉ាក់សាំង2ម្ជុលហើយនិងបន្តមួយម្ជុលទី1ចាក់ការពារជំងឺរលាកសួតនិងរលាកស្រោមខួរបង្កដោយភ្នឹកមកគុករីឯម្ជុលទី2វិញគឺចាក់ការពារជំងឺ6មកដែលមានខាន់ស្លាកតេតាណូសមានក្អកមាន់ស្ពតដៃជើងរលាកស្រោមខួរនិងរលាកសួតបង្កដោយហ៊ីបនិងរលាកថ្លើមបេហើយបន្តគឺបន្តវ៉ាក់សាំងការពាររាគរូសធ្ងន់ធ្ងរវ៉ាក់សាំងរាគរូសធ្ងន់ធ្ងរនេះត្រូវបន្តចំនួន2លើកម៉ាក់អាយុ1ខែកន្លះគឺបន្តបានហើយលើកទី1ហើយលើកទី2ហ្នឹងគឺនៅអាយុ2ខែកន្លះចង់បញ្ជាក់មកម៉ាក់ថាអញ្ចេះបើអូនមិនទាន់បានបន្តវ៉ាក់សាំងរាគឬក៏យឺតយ៉ាវអញ្ចឹងអូននៅតែបន្តបានអញ្ចឹងធ្វើមិនខ្មិចបន្តលើកទី2នៅក្រោមអាយុ6ខែហើយកម្រិតនៃការបន្តលើកទី1ពីលើកទី2ហ្នឹងគឺរយៈពេល1ខែណាម៉ាក់មុននឹងចាក់ត្រូវឆែកសុខភាពសិនឆែកសុខភាពមើលទាំងអស់ហ្មងពីក្បាលដល់ចុងជើងមើលបញ្ញាស្មារតីអូនលួចលាក់បាននេះខ្លះហើយសួតឆ្លាស់ល្អអត់មានស្លេះអត់ភ្នែកអូនស្អាតទេមានឈឺភ្នែកមានអីហេមើលក្បាលផ្អៀងឆ្វេងឬក៏ស្ដាំអត់ហើយពោះអូនវិញមានឈឺមានហើមអីអត់ពិនិត្យសត្វជ្រុងជ្រោយឲ្យហើយទើបលោកគ្រូពេទ្យផ្ដល់វ៉ាក់សាំងឲ្យអូនតាមក្រោយមកមកអូនឃ្លានដែរតែអត់តបៅទេណាបន្តរាយអូនសិនអញ្ចឹងទេបៅហើយបន្តនឹងក្អែកមកវិញអស់ហ្មងអញ្ចឹងលោកគ្រូពេទ្យបន្តរួចរាល់ហើយទើបលោកគ្រូពេទ្យនឹងចាប់ផ្ដើមមកចាក់វ៉ាក់សាំងឲ្យអូនពីម្ជុលឆ្វេងស្ដាំតែម្ដងនេះទឹកមុខពេលចាក់ហើយឈឺផងឃ្លានផងងងុយកេងទៀតភ្នែកទន្សាយបដ ாய் សូមអរគុណបងស្រីសម្រាប់ការអនុញ្ញាតឲ្យនាងខ្ញុំបានថតវីដេអូនេះដើម្បីចែករំលែកជូនម៉ាក់ៗផ្សេងទៀតបានទស្សនាអញ្ចឹងម៉ាក់ដែលកំពុងបំបើដោះកូនផ្ទាល់បើសិនកូនក្រជុះម៉ាក់2 3ថ្ងៃ5ថ្ងៃអីបានជុះម្ដងកុំអាលភ័យណាម៉ាក់ម៉ាក់អាចតាមដានសភាពលិមុខកូនសិនទៅហើយបើមានអ្វីដែលមិនប្រក្រតីខ្លាំងណាម៉ាក់ត្រូវនាំអូនមកពេទ្យភ្លាមរស់បើក24ម៉ោងណាម៉ាក់សាខាចំការមនហើយបើសាខាសែនសុកនៅក្នុងផ្សាយអន2វិញណាគឺបើកចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង7យប់ហើយម៉ាក់ក៏អាចឆាតសួរព័ត៌មានឬក៏ខលសួរព័ត៌មានតាមរយៈលេខដែលមាននៅក្នុង comment វីដេអូនេះក៏បានដែរអរគុណ។